បាទជម្រាបសួរបងប្អូនទាំងអស់គ្នាដែលនិយមលេងនៅលើបណ្ដាញសង្គមបាទ YouTube ទាំងអស់សូមស្វាគមន៍ចូលមកកាន់ Channel Daria Official បាទថ្ងៃនេះជួបគ្នាទៀតហើយជាមួយខ្ញុំបាទភិរៈបាទថ្ងៃនេះខ្ញុំមានកម្មវិធីបាទថ្មីមួយទៀតចង់ចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាដែលតែងតែសួរខ្ញុំថាខ្ញុំបាត់ចម្រៀងរបស់ខ្ញុំប្រហោះនេះគឺខ្ញុំធ្វើនៅលើអីលើកម្មវិធីអីចឹងណាហើយខ្ញុំក៏តែប្រាប់បងប្អូនថាគឺកម្មវិធី Echo ហ្នឹងវាមានផ្សេងផ្សេងគ្នា Echo ហ្នឹងប្រើ Audio Stroy ចឹងទៅហើយមិចហ្នឹងប្រើ Audio Editor តែគឺខ្ញុំប្រើលើទូរស័ព្ទទាំងអស់អញ្ចឹងថ្ងៃនេះខ្ញុំចង់បង្ហាញពីកម្មវិធី Audio Stroy សម្រាប់បញ្ចូល Echo បងណាបាទសម្រាប់បញ្ចូល Echo អញ្ចឹងកម្មវិធីមិចចាំថ្ងៃក្រោយបាទឥឡូវមើលយើងចូលទៅក្នុង Play Store ទាំងអស់គ្នាដើម្បីទៅសេ Audio Stroy មកកម្មវិធីឯកតាមកម្មវិធី Sumi Google Play Store បាទ Play Store សម្រាប់អ្នកអត់ទៅ Flight Show Navigation Drawer បាទអញ្ចឹងយើងសេបានបើទ្របចុះនោះបានបើទុក A Capital A Capital U T Y Y U U បាទ Audio T T I I I O O O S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  D D D O R R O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  ឈ្មោះស្រី O I I D D D បាទចុះយើងស្វែងរកមកស្វែងរកបន្តបាទសម្រាប់កម្មវិធីស្មាតបានរំលឹកពីនៅចាប់កម្មវិធីអញ្ចឹងចូលកម្មវិធីនឹងមកតែដោយសារតែខ្ញុំតឡើងហើយហើយអញ្ចឹងវាទាមទារឲ្យខ្ញុំធ្វើបច្ចុប្បន្នភាពកម្មវិធីនេះបាទអញ្ចឹងនេះមានអ្វីថ្មី performance ធ្វើបច្ចុប្បន្នភាពបាទអញ្ចឹងខ្ញុំអត់ធ្វើទេគឺខ្ញុំចូលទៅកំណត់ចូលទៅដាក់សម្លេងនៅក្នុងនឹងតែម្ដងហើយសូមបញ្ជាក់ដែរគឺកម្មវិធី Audio Stroy នេះគឺប្រើសម្រាប់បញ្ចូលសម្លេង Echo ដូចថាបទចម្រៀងធម្មតាយើងច្រៀងហើយអញ្ចឹងយើងដូចបទចម្រៀង channel របស់ខ្ញុំធ្វើរាល់ថ្ងៃនេះគឺគេច្រៀងពាក់កាសលក្ខណៈថាភ្លេងហ្នឹងគឺយើងពាក់កាសដល់ពេលយើងពាក់កាសយើងច្រៀងតាមភ្លេងយើងមានទូរស័ព្ទមួយទៀតថតសម្លេងអញ្ចឹងសម្លេងយើងគោកសុតសាតតែយើងយកមកដាក់ក្នុង audio stroy នេះមកសម្រាប់ដាក់ reverb ដាក់ echo ដើម្បីឲ្យស្ដាប់មើលទៅវាពីរោះអញ្ចឹងណាអញ្ចឹងបាទខ្ញុំសូមបិទអ៊ីនធឺណិតសិនព្រោះកម្មវិធី Audio Stroy នេះអត់បិទអ៊ីនធឺណិតវាមាន spot ញ៉ៃញ៉ៃច្រើនបាទការកំណត់ទូទៅបាទ Wi-Fi បាទកាត់បិទលោកខ្ញុំបិទសិនគេហៅអញ្ចឹងចូលទៅកាន់ Audio Stroy ជាមួយខ្ញុំ Audio Stroy Audio Studio បានជ្រើសសូមប្រអប់បានជ្រើស Common Track ត្បូងយើងយក Open File មិនបានដាក់ Track Open File បាទយក Open File មកសម្រាប់បងប្អូនដែលមិនទាន់ចេះរើស folder អានេះគឺយើងយកអាខ្មែរតែឈូតតទៅមុខណា start media audio ត្រូវទូតបាទចាំមើល my tone ចុចចុច slash ឈូតតទៅនេះអាហ្នឹងយើងយកឈូតតទៅមុខហ្នឹងមកហើយយើងរើស folder វាយើងយក card មកយក card មកហើយ folder ដែលមានសម្លេងទេដែលខ្ញុំកាត់ហើយសម្លេងដែលអត់មានecho ហ្នឹងសម្លេងគោកហ្នឹងគឺនៅក្នុង folder media audio ចឹ
ឹងពីឌីនឹងហើយយើងយកអូឌីយ៉ូនេះមកហើយរបត់ចម្រៀងដែលខ្ញុំកាត់ហើយនឹងបត់គោកនឹងគឺបាទពីប្រទេសសេរីសំផោផងអញ្ចឹងឥឡូវបងប្អូនស្ដាប់ទាំងអស់គ្នាសិនតើវាលឺយ៉ាងម៉េចបាត់នឹងអញ្ចឹងអញ្ចឹងតើបងគឺវាលឺបែបនេះអញ្ចឹងគឺលើគោកបងប្អូនអត់មានលើអីទេឥឡូវខ្ញុំទៅបញ្ចូល reverb ព្រោះក្នុងនេះមាន reverb មាន echo មានកន្លែងសេរីសលេងបាសស្រាលធ្ងន់អញ្ចឹងណាបាទ open file play បាទអធិស្ឋានបងប្អូនទាំងអស់គ្នាមុននេះលវលបន្តិចបាទ stop video សិនដែលមិនបានប្រាប់ឥឡូវនេះចូលទៅក្នុងបាទ audio stroy សាថ្មី audio stroy audio studio បាទ audio stroy audio studio បានជ្រើសសូនប្រអប់កែសម្រួលអញ្ចឹងមុននេះគឺខ្ញុំ play ឥឡូវខ្ញុំ play សាថ្មីបាទ stop ដាក់សាថ្មីទៅចុះបាទ rewind stopអត់ដា Stop. Boom. Open library. Boom. Open file. Play. Boom. Open file. ហងរងអកដងរសាថ្មីតម្រងប្រតែក្បត់ចិត្តភ្លេងសុទ្ធមកបន្តិសារីសំផុតមកបន្តិសារីសំផុតគូអត់មានមនុស្សភ្លេង Dot. Play. Boom. អូសានជីវិតនៃរូបខ្ញុំបាទខ្លីខ្លីអញ្ចឹងវាលឺគោកឥឡូវយើងចូលទៅក្នុង effect ដើម្បីសេរីសលេងវាមកបាទឥឡូវខ្ញុំសូមបង្ហាញពីសំឡេង reverb សិនឲ្យបងប្អូនយើងស្ដាប់សំឡេង reverb សិនបានជ្រើ reverb sound effect មកនឹងសំឡេងគោកទេបាទឥឡូវជាមួយខ្ញុំបន្ថែម reverb មើលតើពេលដែល play ទៅមានសំឡេងយ៉ាងម៉េចមិនបាន 0% អង្គគ្រប់គ្រងការរមើល 10% អង្គគ្រប់គ្រង room size មិនបានដាក់ស្លាក់រូមនេះ 80% ខ្ញុំដាក់អង្គគ្រប់គ្រងការរមើល 75% មិនបានដាក់ 50% 0% 75% ព្រោះដើម្បីឲ្យសលេង reverb នឹងវាអង្គគ្រប់គ្រងការរមើលថ្លាស្អាតហើយ width មិនបានដាក់ស្លាក់ width គឺខ្ញុំដាក់ 100% ព្រោះ width នេះគឺជាសម្លេងស្តេរ៉ូនិយាយទាញវាស្តេរ៉ូមក 100% បាទហើយយើង play ស្ដាប់ទាំងអស់គ្នាមើល Fast forward play stop ជីវិតនៃរូបខ្ញុំកុំសាច់កុំយំកុំចេបដល់ប្រងបាទនេះសម្លេង reverb ឥឡូវខ្ញុំសូមបិទ reverb ដាក់ echo បងប្អូនស្ដាប់វិញម្ដងបានជ្រើបងជីទម្លាក់ចុះចុះណាស្នេហ៍អេកូឬយ៉ាងម៉េចມັນបានដាក់ 20% បាទបាត់សិនគ្រប់គ្រងការរមើល 10% អង្គគ្រប់គ្រងការរមើល 0% មិនវិអេកូ sound effects បានជ្រើនេះអេកូបាទចុះអេកូណា50 0% user 50 echo vpn អេកូ vpn នេះហ្នឹងរបឿនវែងខ្លីអ្ហ៎អេកូវាលឿនយឺតចឹងណាបាទ
30% 35គ្រងការរកមើល 35% ហើយបន្តទៀតមកមិនបានដាក់សើកូតខេនេះគឺខ្ញុំដាក់ 55% បាទអស្ចារ្យមិនបានដាក់ស្លាក់ 35% បាទអេកូតខេនេះមិនបាន 50% អញ្ចឹងនេះដាក់55 55% បាទហើយតបទីមកអេកូវីតនេះមិនបាន50% 50អញ្ចឹងខ្ញុំយកតែ20ទេអាហ្នឹង 45% អង្គគ្រប់គ្រងការរកមើល 20% បាទឥឡូវ play មើល stop play stop មិនតស្រីអង្គភ័យអើយផងក្នុងត្រៀននេះម្ដងធ្វើមកដាច់វាស្នាអញ្ចឹងនេះគឺជាសលេងអេកូអញ្ចឹងបើសិនជាបងប្អូនស្រឡាញ់ទាំង reverb ទាំង echo យើងអាចដាក់ទាំងពីរបើទាំងអស់ក៏បានដែរហើយនៅក្នុងនោះវាមានជម្រើសផ្សេងផ្សេងទៀតចឹងសរេសលេងមនុស្សជ្រៀងនេះឲ្យលឺខ្លាំងឬតិចជាងនេះហើយអាចសរេឲ្យមាន echo មានបាសហើយមានទាំង sound effect ទៀត sound effect ដែលយើងទាញសំឡេងឲ្យវាហោះឡើងយើងស្ដាប់ដាក់កាសទៅគឺឡើងចុះណាអាចធ្វើអញ្ចឹងបានទៀតសមត្ថភាពរបស់វាមានច្រើនឥឡូវ saveបាទអស់ហើយចឹងយើង save យកពាក្យ home home បានជ្រើសហើយយើងយកមិចបានជ្រើសពុកតបាន project apply effects mix បាទយកមិចមកហើយយក try and mix try effect and mix try effect and mix បាទ processing effects for track percent audio ringtone អញ្ចឹងកន្លែងនេះចំណងជើងយើងចង់ដាក់ក៏បានមិនដាក់ក៏បានដែរតែឥឡូវខ្ញុំអត់ដាក់ទេខ្ញុំ save យកតែម្ដង cancel save បាទ saving mp3 encoding រងចាំបន្តិចពេញឡើងបាទនេះ spot អញ្ចឹងវា save ពេញហើយបងប្អូនចុះយើងយក open open បាទ open offset ms 85% ឥឡូវបានហើយឥឡូវយើងចង់ដឹងថាតើសំឡេង echo ដែលខ្ញុំដាក់បំពេញមិញនេះវាជាប់ឬក៏អត់អញ្ចឹងយើងចូលទៅក្នុង my file ឬក៏ឯកសារខ្ញុំនេះដើម្បីចូលទៅក្នុង folder audio stroy ហើយយើងរកមើលតើសំឡេងគោកមុននេះវាមាន echo ជាប់ជាមួយឬក៏អត់គេអត់ទៅតោះ Hello Audio MP3 Mega ឯកសារខ្ញុំបាទឯកសារខ្ញុំស្វែងរកទូតងខ្លោដល់ក្បាលទំព័រក្លែងផ្ទុកកាត SD ក្លែងផ្ទុកស៊ឺមីកាមេរ៉ា audio editor cutter បាទពីដងដល់ស៊ឺមីកាមេរ៉ា audio droid បាទអូឌីយ៉ូនេះឃើញហ្នឹងបងប្អូនកាមេរ៉ា audio ringtone MP36 71 MP ចាំឥឡូវស្ដាប់សាប់មើលអូ audio ringtone MP3 ជីវិតនៃរូបខ្ញុំកុំសាច់កុំយំកុំចេបណាស់ប្រងអញ្ចឹងគឺលឺសលេងអេកូហើយបាទហើយបញ្ជាក់ឡើងវិញចាំមើលនៅក្នុង folder media នេះគឺជាសម្លេងសតទេដបងហ៎បាទចាំមើលណាបងប្អូនស៊ឺមីកុំកុំ Facebook ចាំបញ្ជាក់ឲ្យបងប្អូនច្បាស់ស៊ឺមីកុំ lazy list បាទស៊ឺមីកុំ media បាទណាក្នុង media ហ្នឹងអូស៊ឺមីកុំ audio សម្លេងចុះស៊ឺមអូឌីអូប្រងតែក្បត់ចិត្តអូឌីអូប្រងតែក្បត់ចិត្តភ្លេងអូឌីអូមកបន្តសារីសុំចាំមើលអូ
ងបដិសារីសម្ពោធភូមិអត់មានមនុស្សលេងជីវិតនៃរូបខ្ញុំគឺគោកចាំបងប្អូនហ៎តែដល់ពេលយើងយកទៅដាក់ទៅក្នុង audio stroy យើងសេរីវាមកគឺវាលឺបែបនេះសំឡេងចោត .mp3 ចាំតិចសឺមី Comic Con Facebook Pages app សឺមី Comic Con Power Soft បាក់ពីដងដាក់វិញសឺមី Comic Audio Stroy បាទ audio អូសាំជីវិតមិនដៃរូបខ្ញុំកុំសាបាទអញ្ចឹងវីដេអូថ្ងៃនេះគឺមានប៉ុណ្ណឹងតកតងជាមួយនឹងការបញ្ចូលអេកូហើយប៉ានេះគឺយើងអាចយកទៅមិចបានហើយបាទគឺយើងអាចយកទៅមិចបានជាមួយនឹងសាច់ភ្លេងហើយព្រោះវាមានអេកូស្ដាប់មើលទៅវាប្រុសហើយបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្ណេះហើយវីដេអូលើក្រោយខ្ញុំនឹងរីវីយូតកតងជាមួយនឹងការមិចបទចម្រៀងសំឡេងមនុស្សច្រៀងគោកបែបនេះហើយយកទៅមិចជាមួយនឹងសាច់ភ្លេងបាទអរគុណសម្រាប់ការចូលបាទតាមដានទស្សនាសម្រាប់បងប្អូនទាំងអស់គ្នាហើយជាចុងក្រោយមុននឹងគោរពជ្រាបលាខ្ញុំបាទក៏សូមបាទឲ្យពុកម៉ែបងប្អូនដែលជាបាទប្រិយមិត្តដែលនិយមមកលេងនៅលើបណ្ដាញសង្គម YouTube ទាំងអស់ដែលមិនទាន់បានចុច Subscribe Channel របស់ខ្ញុំបាទសូមជួយចុច Subscribe បាទម្នាក់មួយផងដើម្បីជាការលើកទឹកចិត្តដល់យើងខ្ញុំទាំងអស់គ្នាដែលជាជនពិការហើយមានកម្លាំងចិត្តនឹងធ្វើបាទវីដេអូបន្តទៀតហើយវីដេអូនេះគឺគោលបំណងសំខាន់គឺបាទចង់ចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាដែលជាជនពិការដូចគ្នាហើយដែលគាត់ស្រឡាញ់បាទតកតងជាមួយនឹងខាងផ្នែកមិចចម្រៀងឬក៏ខាងផ្នែកខាងធ្វើចម្រៀងធ្វើអីហ្នឹងគាត់ឆ្លាញ់គាត់ចូលចិត្តគាត់ចង់ចេះចង់ដឹងអញ្ចឹងបាទខ្ញុំសូមរីវីយូកម្មវិធីមួយមួយនៅមានកម្មវិធីច្រើនទៀតដែលតទៅជាមួយនឹងមិចចម្រៀងព្រោះសម្រាប់គេធ្វើលើកុំព្យូទ័រគឺលឿនទេតែសម្រាប់លើទូរស័ព្ទគឺមិនងាយទេលំបាកតែដោយសារតែខ្ញុំបាទមានតែទូរស័ព្ទមួយនេះអញ្ចឹងគឺខ្ញុំព្យាយាមធ្វើវាដើម្បីបានបទចម្រៀងយកទៅផុសបាទអញ្ចឹងជាចុងក្រោយបាទសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយផងសម្រាប់ពុកម៉ែបងប្អូនដែលមិនទាន់បានចុច Subscribe បន្តមកទៀតបាទដាក់រូបកណ្ដឹងមួយផងដើម្បីបាទទទួលបានវីដេអូថ្មីថ្មីតែ Channel ខ្ញុំបាទបោះបន្តទៀតបាទជាចុងក្រោយខ្ញុំបាទភិរៈបាទសូមគោរពនឹងបាទថ្លែងអំណរគុណសូមអរគុណបាទសូមជម្រាបលាជួបគ្នានៅវីដេអូលើក្រោយទៀតកាមើលជិះទៅ stop